សាប្រាហ្វូមលាងមុខត្រជាក់ Gatsby Charcoal ទៅប្រសិទ្ធភាពរបស់ Charcoal នឹងស្ក្រាប3ដងអាចកម្ចាត់ធូលីបាក់តេរីនិងខ្លាញ់បានស្អាតល្អ Gatsby មុខសរភ្លឺថ្លាគ្មានមុនគ្មានខ្លាញ់ Gatsby